មានសួរបងប្អូនមានសួរបាទណាជំរាបសួរអូអានេះគេនេះក្លឹបអូខេបែបពេលសិនមើលនេះមិនជាកម្មឯណាគេបងប្អូនជំរាបសួរណាបាទឡើយបងប្អូនគេតោះឥឡូវយើងងាកមកជួបគ្នាមិនតិចណាបងប្អូនណាបាទអឺមានគេសួរសំណួរខ្ញុំបាទគេថារងហ្នឹងចេះតែធ្វើ AI Casio ហ្នឹងរងហ្នឹងចេះតែអីស្អីហ្នឹងណាមានបានអីជួយជាប្រយោជន៍សង្គមហើយវីដេអូខ្លះធ្វើទៅមានបានអីជួយជាប្រយោជន៍សង្គមជាប្រយោជន៍ជាតិឬមួយក៏ការងារមួយចំនួនបានធ្វើប្រយោជន៍ជួយជាប្រយោជន៍ប្រទេសអញ្ចឹងណាបាទអញ្ចឹងខ្ញុំចង់ជំរាបបងប្អូនថាសំណួរហ្នឹងគឺត្រឹមគាត់ណាត្រឹមគាត់ដំបូងខ្ញុំគិតថាខ្ញុំរាប់អានអត់តម្លៃគាត់អង្គុយផឹកស៊ីមួយគាត់អញ្ចឹងណាបាទអញ្ចឹងសំណួរហ្នឹងកុំសួរខ្ញុំបាទពីព្រោះសមត្ថភាពគាត់អត់មានសិទ្ធិសួរខ្ញុំទេតើតាយកគាត់ហ្នឹងយកសំណួរហ្នឹងណាយកសំណួរថាតើ AI Casio ហ្នឹងហើយនឹងក្រុមការងាររ៉ូស៊ីរបស់ខ្ញុំហ្នឹងណាជួយប្រយោជន៍អីដល់សង្គមជួយប្រយោជន៍ដល់ប្រទេសគឺយកសំណួរហ្នឹងទៅសួរឧបរដ្ឋមន្ត្រីទៅសួររដ្ឋមន្ត្រីនៅក្រសួងទៅសួរឯកឧត្តមនៅក្រសួងបាទសំណួរហ្នឹងទៅសួរចេញពីព្រោះណាចង់ជម្រាបបងប្អូនថាមករយៈតាំងពីឆ្នាំ2020រហូតដល់2025ណាបាទវិស័យរ៉ូស៊ីផ្សេងគឺដួលរេហ្មងណារហូតទៅដល់គំនាបសេដ្ឋកិច្ចណាបាទវិស័យជាច្រើនគឺដួលរេគំនាបសេដ្ឋកិច្ចផងគំនាបអន្តរជាតិផងណាបងប្អូនបាទហើយគំនាបEV3 ផងគំនាបច្រើនណាស់អូខេគំនាបទេសចរទៀតក៏ប៉ុន្តែនេះបានវិស័យបាទបានវិស័យ AI Casio នឹងហើយណាដែលសរុបក្នុងមួយឆ្នាំណាបាទមានជាង20ក្រុមមានជាង20ក្រុមហ៊ុនវិស័យ AI Casio នេះសរុបបង់ពន្ធចូលរដ្ឋណាមិនក្រោម$5 លានទេណាមួយឆ្នាំអាហ្នឹងគឺខ្ញុំនិយាយតូចបំផុតផងណាបាទអញ្ចឹងខ្ញុំសូមរំលឹកឡើងវិញម្ដងតិចណាដំបូងខ្ញុំទៅអង្គុយញ៉ាំអីមួយគាត់ក៏មានចាប៉ាផងមានអីផងអញ្ចឹងណាគាត់ក៏បានសួរសំណួរខ្ញុំថាតើវិស័យ AI Casio ខ្ញុំវិស័យទាំងហ្នឹងបានជួយប្រយោជន៍អីដល់សង្គមជួយប្រយោជន៍ដល់ប្រទេសជាតិអញ្ចឹងណាហើយខ្ញុំក៏ឆ្លើយថាអាហ្នឹងខ្ញុំនៅមកគាត់ខ្ញុំជើឆ្លើយណាផឹកមកកំប៉ុងពីកំប៉ុងក៏ដើរចេញទៅតែបើមិនជាចម្លើយពិតប្រាកដរបស់ខ្ញុំណាសំណួរហ្នឹងតើអ្នកគឺជាអ្នកណាមានទូនាទីអ្វីឋានៈអ្វីនៅក្នុងរដ្ឋាភិបាលទី2សំណួរហ្នឹងគួរតែយកទៅសួរឧបរដ្ឋមន្ត្រីសួររដ្ឋមន្ត្រីសួរក្រសួងណាសួរប្រធាននាយកដ្ឋានកាន់ផ្នែកហិរញ្ញវត្ថុពីព្រោះលុយដែលចេញពីក្រុម AI Casio ណាបាទដែលមានជាង20ក្រុមហ៊ុននៅក្នុងប្រទេសខ្មែរអូខេដែលវិស័យផ្សេងតាំងពីឆ្នាំ2020ដល់2025គឺដួលរេតែម្ដងអូខេហើយក្រុមហ៊ុនខ្លះមួយចំនួនក៏អត់បង់ពន្ធដែរណាហើយក្រុមហ៊ុនអ្នកលក់មួយចំនួនក៏ព្យាយាមពិតពន្ធដែរក៏ប៉ុន្តែវិស័យ AI Casio ខ្ញុំប្រាប់ចូលភ្លាមបងប្អូនភ្លាមមកកាក់ម៉ាសេនម៉ារី100 $1 លានអញ្ចឹងណាបងសរុបមក20ក្រុមហ៊ុនបងពន្ធពេលខ្លះទៅខ្ញុំប្រាប់ណាមិត្តភ័ក្តិដែលជាមន្ត្រីរាជការបាទដែលគាត់ហៅថាមិនចូលចិត្តពួក AI Casio ណាបាទអូខេខ្ញុំជំរាបពេលខ្លះប្រាក់ខែអ្នកទាំងអស់គ្នាបើក៏ចេញមកពីពួកក្រុម AI Casio ខ្ញុំដែរពីព្រោះគ្រប់ក្រសួងស្ថាប័នទាំងអស់ណាគ្រប់ក្រសួងស្ថាប័នទាំងអស់គឺត្រូវប្រម៉ែប្រមូលសរុបណាលុយចេញពីការរកស៊ីចេញពីក្រសួងចេញពីការបង់ពន្ធផ្សេងដើម្បីដាក់មកកញ្ចប់ថវិកាបើប្រាក់ខែជូនរដ្ឋអូខេណាតែវិស័យ AI Casio នេះខ្ញុំប្រាប់ទៅ5ឆ្នាំនេះខ្ញុំប្រាប់បង់ពន្ធចូលរដ្ឋច្រើនណាស់បាទនៅពេលដែលវិស័យរកស៊ីផ្សេងត្រូវបានគាំងជាច្រើនក៏ប៉ុន្តែវិស័យពួក AI Casio នេះបង់ពន្ធច្រើនណាស់ក៏ជាថវិកាបើប្រាក់ខែឲ្យអ្នកទាំងអស់នេះដែរណាហើយពេលខ្លះទេខ្ញុំចង់ប្រកាសប្រាប់ពួកក្រុម AI Casio តើប្រកាន់វិញទៅបាទមើលហាងណាដែលគេស្អប់ពួក AI Casio មិនបាច់ចូលហ្មងបងអីហ្នឹងខ្ញុំប្រាប់5ឆ្នាំនេះពួកហ្នឹងហត់ណា
ពួកនឹងអង្គុយមុខកុំព្យូទ័រហត់ណាញ៉ាំប្រាប់ឆ្កឹះយកលុយបានឆ្កឹះលុយពីអន្តរជាតិមកញ៉ាំប្រាប់គេបិទសេដ្ឋកិច្ចអីបិទទៅគេបិទស្អីក៏បានដែរក៏តែมันអាចបិទពួកវិស័យ AI Casio បានទេដោយសារពួកវិស័យ AO ដោយសារតែពួកវិស័យ AI Casio ហ្នឹងណាអូខេគឺគេមានចំណេះជំនាញរៀនចេះដើម្បីឆ្កឹះយកលុយពីធនាគារអន្តរជាតិណាគេឆ្កឹះយកលុយពីអន្តរជាតិមកទៅខ្មែរបងប្អូនណាមកធម្មតាហើយណាបងប្អូនបាទណាអូខេបាទតោះឥឡូវយើងចូលដល់ហើយរឿងណាបាទនេះគឺជាកណនីគុណសើខ្ញុំហើយនឹងអូខេខ្ញុំប្រាប់កណនី10000ណា10000ពីអាទិត្យចំណេញ$500 10000ពីអាទិត្យយ៉ាងមួយ10000ពីអាទិត្យយ៉ាងមួយហើយអានេះ10000ដែរដើរកាច់ពីអាទិត្យ$6000ម្ចាស់កណនីនេះអត់ព្រមទៀតខ្ញុំប្រាប់អត់ចង់ព្រមទៀតគាត់ថាចំណេញតិចពេក$10000ណាហើយថាពីអាទិត្យជាងតិចតួចយើងគាត់ថា3អាទិត្យចុះអូខេចំណេញ$6000ហើយគាត់ថាតិចទៀតគាត់ថាតិចទៀត$6000ណានេះ$6000គាត់ថាតិចទៀតណាអាចអូមកជើតិចបាទណាបាទគាត់ថាតិចទៀតណាយើងបានតំណឹងបាទណាអូខេនេះណានេះ10000នេះមកអាទិត្យនេះចំណេញ$6000ណាគាត់ថាតិចទៀតណាបាទហើយនេះម្ចាស់កណនីនេះក៏ slow ទេគាត់ត្រូវការចំណេញតិចគាត់ត្រូវការ10000ត្រូវការថា1000 2000នៅក្នុងខែចំណេញណាបាទអូខេគាត់ត្រូវការតាម$1000 $2000ទេនៅក្នុងមួយខែលុយចំណេញតែម្ចាស់កណនីមួយនេះគាត់ថា10000ចំណេញ$6000មួយខែគាត់ថាតិចទៀតម៉ែឲ្យតែពេញបើខ្លាំងឲ្យដាក់ account ថាដាក់ account បងប្អូនណាអូខេឥឡូវសរុបឡើងវិញនៃវីដេអូខ្ញុំណាបាទចំណុចទី1ដែលគេសួរថាវិស័យខ្ញុំបានអីជួយដល់រដ្ឋាភិបាលបានអីជួយដល់ប្រទេសជាតិខ្ញុំជំរាបថាតាំងពីជំនាន់ COVID គាំងមកសេដ្ឋកិច្ចគាំងទាំងឡាយតែពួកក្រុម AI Casio ជាង20ក្រុមហ៊ុនដែលបងពុនចូលរដ្ឋាភិបាលណាមិនក្រោមណាមិនក្រោម$1 លានទេហើយលុយទាំងអស់ហ្នឹងក៏ជាប្រាក់ដែលគ្រប់ក្រសួងគ្រប់ស្ថាប័នណាឯកឧត្តមរដ្ឋមន្ត្រីហ្នឹងអូខេខាងផ្នែកអរិញធុគាត់ក៏យកលុយទាំងអស់ហ្នឹងទៅសំចូលគ្នាដើម្បីគ្រប់បើកខែឲ្យអ្នកទាំងអស់គ្នាដែលធ្វើការរត់ឯងអញ្ចឹងហើយនេះខ្ញុំឆ្លើយចំឲ្យអញ្ចឹងណាបាទទាំងពួកម៉ាក់ដែលធ្វើមន្ត្រីរាជការបាទអាចអង្គុយគិតពិចារណាថាពួកក្រុម AI Casio ហត់ណានិយាយហត់ណាមួយថ្ងៃខ្ញុំយកហត់អង្គុយឆ្កឹះយកលុយមកអូខេហើយនៅពេលដែលឆ្កឹះម្ដងបងម្ដងឆ្កឹះម្ដងបងម្ដងឆ្កឹះម្ដងបងម្ដងខ្ញុំប្រាប់គ្មានវិស័យណាដែលល្អជាងវិស័យនេះទេខ្ញុំប្រាប់ឆ្កឹះម្ដងបងម្ដងឆ្កឹះម្ដងបងលេងម្ដងឆ្កឹះមួយបងមួយឆ្កឹះមួយបងមួយឆ្កឹះមួយបងមួយអូខេតោះអញ្ចឹងអ្វីដែលខ្ញុំនិយាយថ្ងៃនេះគឺនិយាយតែប៉ុណ្្នឹងខ្លីខ្លឹមខ្លាំងបញ្ចប់ហើយក៏សូមជូនពរបងប្អូនរកស៊ីមានបានជម្រាបលា